លំហាត់នេះគឺគេឲ្យយើងគណនា limit គឺមាន3លំហាត់កខនិងកអញ្ចឹងគ្រូគត់សុំកែលំហាត់កឲ្យចុះ limit x ខិតជិត pi នៅលើ4នៃ cos x ដក sin sin x នៅលើ cos 2x limit នេះបើយើងយក pi លើ4ទៅជំនួសវាស្មើទៅនឹងប៉ុន្មាន cos pi លើ4ដក sin pi លើ4បាទ cos pi លើ4គឺឫស2លើ2 sin pi លើ4ក៏ឫស2លើ2អញ្ចឹងមានន័យថាស្មើ0ហ្នឹងអញ្ចឹងណាចំណែកឯភាគបែងភាគបែង cos 2គុណឲ្យ pi លើ4 cos pi លើ2គឺ cos 90គឺស្មើ0អញ្ចឹងស្មើ0លើ0នេះជារាងដែលមិនអាចកំណត់បាន0លើ0មិនដឹងថាស្មើប្រមាណទេណាអញ្ចឹងណារាងមិនកំណត់មិនកំណត់ limit រាងមិនអាចកំណត់បានអញ្ចឹងធ្វើម៉េចធ្វើម៉េចយើងអាចស្មើ limit បាទ x គិតជិត pi លើ4 limit នេះគឺយើងអត់តាងដោយអថេរចំនួនទេគឺយើងអឺប្រើរូបមន្តហើយយើងសម្រួលចោលតែម្ដងហើយយើងជុះទៅនឹងកំណត់ធម្មតាវិញ cos x ដក sin x រូបមន្ត cos 2x ស្មើអី cos 2x នេះ cos 2x នេះស្មើអី cos 2x វាស្មើទៅនឹង cos ការ៉េ x ដក sin ការ៉េ x អញ្ចឹងណាអញ្ចឹងដូច្នេះគឺស្មើទៅនឹង limit x គិតជិត pi លើ4នៃអី cos x ដក sin x អានេះវាចូលរាង a ការ៉េដក b ការ៉េចឹងវាចូល cos ដក sin មកកតាទៀតគឺ cos បូក sin ហ្នឹងអញ្ចឹងណាបាទ cos បូក sin ហ្នឹងអញ្ចឹងដូច្នេះស្មើអីស្មើទៅនឹង limit x គិតជិត pi លើ4នៃប្រមាណនេះយើងអាចសម្រួលចោលបានអញ្ចឹងអញ្ចឹងសល់អីយកថតតែមួយអញ្ចឹងវាបែកទៅសល់ cos x បូក sin x នេះសល់នេះសល់នេះចំណែកអានេះគឺយើងចែកមកមួយអញ្ចឹងអញ្ចឹងដូច្នេះក្រោយពីយើងសម្រួលហើយគឺយើងអាចជំនួសតម្លៃដែលខិតចិត្តនេះណាតម្លៃដែលខិតចិត្តនេះតម្លៃដែល pi លើ4សាមីហ្នឹងជំនួសសាជាថ្មីហ្នឹងនឹងឃើញចម្លើយហើយគឺជារាងកំណត់ធម្មតាណាអញ្ចឹង1ទៅលើ cos pi លើ4មែនឬ2លើ2អញ្ចឹងបូក sin pi លើ4មែនឬ2លើ2អញ្ចឹងដូច្នេះស្មើទៅនឹងបាទ2ឬ2លើ2យើងអាចសម្រួល2ទៀតអញ្ចឹងស្មើ1លើឬ2យើងអាចបំបត្តិតារាឌីកាល់ភាគបែងទៅ1លើឬ2ស្មើអីប្រកាសជាស្មើឬ2លើ2អញ្ចឹងកាលណាគុណនឹងកន្សោមដូចគុណនឹងឬ2ទៅហើយយកគុណនឹងឬទៅ2ដែរណាចំពោះលំហាត់លំហាត់ខគឺយើងត្រូវតាងណាលំហាត់កគឺយើងត្រូវតាងដែរណាមេយើងទៅតាងអុយក៏បានតាងតេក៏បានស្មើទៅនឹង x ដក pi លើ2មកណាចំណែកអានេះតាងតេស្មើ x ដក pi លើ4មកកាលណា x ខិតជិត pi លើ4តេនឹងខិតទៅរក0កាលណា limit ខិតទៅរក0មានន័យយើងអាចប្រើប្រាស់រូបមន្ត limit ទីកនមានបានណាហ្នឹងហើយវីដេអូនោះសូមចប់ប៉ុណ្ណឹងហើយ។